សួស្តីបងប្អូនទាំងអស់គ្នាសូមសួរមួយចាមានកូនបងប្អូនណាខ្លះដូចកូនខ្ញុំដែរអត់ចាឲ្យតែមេឃតិចមេឃសតុមមេឃអាប់អួរគឺគាត់ចេញអុចអុចពេញខ្លួនមកហើយមើលក្បាលហើយបងប្អូនចាគាត់អេះឡើងឡើងសក់ឡើងគាត់អេះពេញមកអេះបងប្អូនចាអូយយើងថាអណិតកូនអណិតឲ្យគាត់ដេកអត់បានទេចាព្រោះអីលំមាស់ពេកយោមើលឲ្យចេញពេញមុខហ្មងហើយបើមុខនេះអានឹងរោលទឹកមាត់ហើយគាត់អេះគាត់អីហើយមើលចេញកន្លែងភ្នែកកន្លែងអីទៀតហើយមើលចេញមកដៃទៀតខ្លួនអីមិនពេញខ្លួនទាំងអស់នេះអត់ហ៊ានឲ្យចេញសណ្ដាននេះខ្លាចគេប្លង់ចោលហើយមើលក្បាលឯងបងបងចាគាត់អេះអូយវាថាឆ្ងាញ់អេះនឹងហ្មងហ្នឹងឆ្ងាញ់ហើយមើលឲ្យមុខឡើងសមួយមួយអេះពេកយោគេងក៏មិនសូវបានញ៉ាំក៏មិនសូវបានគាត់អេះពេកយោហើយដល់ពេលអញ្ចឹងទៅឃើញដូចស្មាតោះបងបងចាំវាល្អមើលពេលគាត់អេះល្អមើលអាណិតក៏អាណិតសើចក៏ចង់សើចដែរដល់ពេលអញ្ចឹងទៅដូចយើងអាណិតកូនដល់ហើយហើយមកគាត់អេះហើយនិយាយថាអូឆ្ងាញ់ពេលខ្លះអេះឡើងចំហមាត់ធ្លុងណាបងប្អូនចាមេកូនមេកូនណៃអូមីមើលសក់ក្បាលហើយបងបងអើយគាត់អេះមកចេញកន្លែងភ្នែកក៏ចេញចេញនិយាយថាចេញគ្រប់កន្លែងមកបងបងចាឲ្យតែមេសតុំមេអាប់អួរគឺចេញចង់មកហ្មងមើលក្បាលមើលនេះពេញអស់ហើយអេះឡើងក្រហមពេញហ្នឹងហើយបើអេះអូយវាថាណាត់កូនណៃអូមីអើយញីមុខញីមាត់ឲ្យប្រើគាត់លំមោះហងដល់ពេលលំមោះពេលដូចមនុស្សធំយើងអញ្ចឹងណាវាលំមោះគ្រប់កន្លែងពេលគាត់ក្មេងខ្ញុំមិនដឹងថាអេះកន្លែងណាឲ្យវាឆ្ងាញ់អេះកន្លែងណាឲ្យវាស្រួលគាត់ពិបាកពេកយកពេលខ្លះសែកយំមើលណាអេះអេះទៀតហើយកំបៅណាត់ទៅយណាត់